OK អញ្ចឹងគឺបងបានចាប់រួចរាល់ហើយ បាទ បាទ ជូនឲ្យពងណា OK អញ្ចឹងខ្ញុំធ្វើការបាទប្រកាសទៅកាន់អតិថិជនដែលមានឱកាសទទួលបានរង្វាន់ពីខាងក្រុមហ៊ុនរបស់យើងផ្ទាល់បងប្អូនបាទ0 0អបអរសាទរបាទទៅដល់អតិថិជនបាទដែលទទួលបានទូរស័ព្ទ iPhone 16 Plus ពីខាងក្រុមហ៊ុន AlphaGo Future របស់យើងបាទគ្រប់ជំរាបសួរអតិថិជនរបស់ក្រុមហ៊ុន AlphaGo Future ទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំមានកិត្តិយសមែនទែនហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់អតិថិជនទាំងអស់ដែលបានគាំទ្រក្រុមហ៊ុនរបស់យើងបាទកាលពីកន្លងទៅសួស្តីនាង ចាសួស្តីពង ថ្ងៃនេះយើងមានកម្មវិធីពិសេសអ្វីដែរនៅខាងក្រុមហ៊ុនរបស់យើង អញ្ចឹងសម្រាប់ថ្ងៃនេះគឺជាថ្ងៃទី8ខែ4ឆ្នាំ2026ជាថ្ងៃដ៏វិសេសវិសាលមែនទែនរបស់ក្រុមហ៊ុន AlphaGo Future ហើយក៏ជាថ្ងៃដែលអតិថិជនយើងទន្ទឹងរង់ចាំអស់រយៈពេល1ខែចាអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលចាប់រង្វាន់ហើយខ្ញុំក៏រៀងរំភើបដែរ OK ហ្នឹងហើយនាងអញ្ចឹងតាក់ទងទៅនឹងការពីខែមីនាបាទថ្ងៃទី1ខាងក្រុមហ៊ុនរបស់យើងមាន promotion ពិសេសមែនតើបាទសម្រាប់អតិថិជនថ្មីដែលពួកគាត់បើកគណនីត្រឹមតែ100ដុល្លារបាទមានឱកាសទទួលបានទូរស័ព្ទ iPhone 16 Plus បាទថ្មីមួយគ្រឿងបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់អតិថិជនដែលខកខានមិនបានចូលរួមនៅក្នុងឱកាសនេះបាទបងប្អូនអាចតាមដាន page របស់យើងក៏ដូចជាការផ្សព្វផ្សាយរបស់យើងយើងអាចនឹងមាន promotion ច្រើនបាទបន្ថែមទៀតបាទតាក់ទងទៅនឹងការផ្ដល់ជូនអតិថិជនរបស់យើងតាក់ទងទៅនឹង promotion នេះបាទថ្ងៃនេះគឺជាថ្ងៃទី8ខែមេសាឆ្នាំ2026ពួកយើងនឹងធ្វើការប្រកាសបាទចាប់រង្វាន់ទៅកាន់ឈ្មោះបាទអតិថិជនដែលពួកគាត់ទទួលបានរង្វាន់ពីខាងក្រុមហ៊ុនរបស់យើងបាទ OK អញ្ចឹងនៅក្នុងឱកាសនេះខ្ញុំសូមគោរពអញ្ជើញបាទបងសុងដែលជានាយកប្រតិបត្តិជាន់ខ្ពស់របស់ក្រុមហ៊ុនយើងបាទជាកិត្តិយសក្នុងការចាប់រង្វាន់ជូនអតិថិជនរបស់យើងផ្ទាល់បាទជំរាបសួរ ជំរាបសួរបង OK សួស្តីបងថ្ងៃនេះមានអារម្មណ៍ម៉េចដែរបងសម្រាប់ការចាប់រង្វាន់ជូនអតិថិជនរបស់យើង បាទគេសួស្តីពងបាទអញ្ចឹងខ្ញុំមានថាអារម្មណ៍រំភើបជំនួសអតិថិជនរបស់ក្រុមហ៊ុន Alpha Go Future របស់យើងបាទហើយក៏ក្នុងនាមខ្ញុំជានាយកប្រតិបត្តិប្រចាំនៅក្រុមហ៊ុន Alpha Go Future ក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អតិថិជនទាំងអស់ដែលតែងតែគ្រប់គ្រងបើកអ្នកនៃជួញដូរមាសជួញដូរលុយជាមួយនឹងក្រុមហ៊ុន Alpha Go Future យើងខ្ញុំបាទថ្ងៃនេះថ្ងៃទី8ជាថ្ងៃចាំវ័នដល់អតិថិជនរបស់យើងណាបង បាទ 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 គេចឹងទូរស័ព្ទ iPhone 6 Plus បាទ មួយគ្រឿង ចា៎ បាទ OK អញ្ចឹងចំនួនអតិថិជនដែលហៅថាគ្រប់លក្ខខណ្ឌដែលយើងទៅបញ្ចូលឈ្មោះគាត់ទៅចាំវ័នមានទាំងអស់ចំនួនប្រហែលអ្នកដែរបង 48នាក់បងទូទាំងប្រទេសកម្ពុជាយើងតែម្ដង អូ OK អញ្ចឹងអបអរសាទរអតិថិជនទាំង48នាក់បាទ ចា៎ ប៉ុន្តែគាត់ថាទូរស័ព្ទតែមួយគ្រឿងបាទអញ្ចឹងតែនាងបាទអញ្ចឹងខំថាអតិថិជនបាទมันមានឱកាសទទួលបានទូរស័ព្ទហ្នឹងបាទ ចាំវគ្គក្រោយទៀត ចាំវគ្គក្រោយទៀត បាទ បាទ យើងមាន promotion ច្រើនជាងនឹង ក្រុមហ៊ុនយើងនៅមាន promotion ជាបន្តបន្ទាប់ទៀតឥឡូវកុំឲ្យខាតពេលយូរខ្ញុំអញ្ជើញបងហ្មងទៅ បាទ OK អញ្ចឹង48នាក់ណាណា ចាបងចា ខំថាយើងបាទជូនពរអតិថិជនដែលមិនបានទូរស័ព្ទបាទជូនពរឲ្យត្រូវចំណេញណាបាទត្រូវចំណេញជាមួយទីផ្សារបាទ ចាបង OK អញ្ចឹង OK អញ្ចឹងគឺបងបានចាប់រួចរាល់ហើយ បាទ បាទ ជូនឲ្យពងណា OK អញ្ចឹងខ្ញុំធ្វើការបាទធ្វើការបាទប្រកាសទៅកាន់អតិថិជនដែលមានឱកាសទទួលបានរង្វាន់ពីខាងក្រុមហ៊ុនរបស់យើងផ្ទាល់បងប្អូនបាទអញ្ចឹងខ្ញុំសូមធ្វើការប្រកាសបាទអញ្ចឹងសម្រាប់អតិថិជនបាទគឺខ្ញុំនឹងធ្វើការប្រកាសលេខចំនួន4ខ្ទង់បាទទី1បាទ0 0 2 7បាទអបអរសាទរបាទទៅដល់អតិថិជនបាទដែលទទួលបានទូរស័ព្ទ iPhone 16 Plus ពីខាងក្រុមហ៊ុន AlphaGo Future របស់យើងបាទអញ្ចឹងខាងក្រុមហ៊ុនរបស់យើងនឹងធ្វើការទំនាក់ទំនងទៅកាន់អតិថិជនផ្ទាល់ដើម្បីមកធ្វើការទទួលរង្វាន់ពីខាងយើងផ្ទាល់តែម្ដងបាទ ចាបងអញ្ចឹងអរគុណបងច្រើនសម្រាប់ការផ្ដល់កិត្តិយសមកចាំវ័នឲ្យអតិថិជនរបស់យើង OK ចាអរគុណបង អបអរសាទរបាទទៅដល់អតិថិជនបាទដែលមានលេខគណនី0027បាទដែលបានទទួលបាទរង្វាន់ទូរស័ព្ទ iPhone 16 Plus ពីខាងក្រុមហ៊ុនរបស់យើងសម្រាប់ឱកាស promotion បាទនៅខែនេះបងប្អូនអ្នកគ្នាហើយសម្រាប់បងប្អូនបាទដែលជាអ្នកជួញដូរទៅនឹងតម្លៃហាងឆេងមាសក៏ដូចជារូបិយប័ណ្ណអន្តរជាតិបាទដែលមិនទាន់បានទទួល promotion ពីខាងក្រុមហ៊ុនរបស់យើងផ្ទាល់បាទកុំភ្លេចធ្វើការបាទ like Facebook page TikTok Telegram ក៏ដូចជា YouTube បាទដើម្បីទទួលបានការផ្សព្វផ្សាយពីយើងតាក់ទងទៅនឹង promotion បន្ទាប់បាទជាចុងក្រោយយើងទាំងពីរសូមគោរពជំរាបលាបាទហើយជួបគ្នានៅឱកាស promotion បន្ទាប់។